បងប្អូនអើយម៉ោង6ឯងមេឃឡើងក្រហមឆេះមកនេះអូស្អាតដល់បងប្អូនអើយមនុស្សច្រើនទេដល់បងប្អូនឆ្លងកាត់មនុស្សច្រើនទេណាកុំឲ្យថតឲ្យបងប្អូនមើលបានយូរបន្តិចនេះបងប្អូនឥឡូវនេះយើងបានមកដល់តំបន់នេះគេហៅថាលោកតាអង្គក្រៀមឬក៏អង្គក្រៀម ដែលបងប្អូនជាប្រវត្តិនៅតំបន់នេះមានជំនឿនិងធ្វើសក្ការៈបូជាចំពោះទីទួលម្ដុំនេះហើយកន្លែងនេះលូធំមួយបងប្អូនលូសម្រាប់បង្ហូរទឹកវាជាប្រព័ន្ធធារាសាស្ត្រមួយដែលឆ្លងកាត់មកពីខាងខេត្តកំពង់ស្ពឺមកខាងខេត្តកណ្ដាលឆ្លងចូលភ្នំពេញបងប្អូនហើយនេះជាផ្លូវលំដែលយើងធ្វើដំណើរវាពិបាកដែរប៉ុន្តែវាខ្លីៗទេបងប្អូនឥឡូវនេះយើងចូលដល់ផ្លូវសហគមន៍តែជាផ្លូវរបស់ប្រជាពលរដ្ឋនៅក្នុងសង្កាត់ឪឡោកនៅខណ្ឌកំបូលបងប្អូនយើងហើយផ្លូវនេះមានរយៈចម្ងាយឆ្ងាយដែរបងប្អូនអាចនឹង4 5គីឡូដែរណាឥឡូវនេះចូលដល់ភូមិហើយចូលដល់ទីតាំងដែលខ្ញុំនៅហើយបងប្អូន bye bye មកវីដេអូទៀតហើយ។